កូនចាំមកម៉ោង6 4នាទីមេយកភ្លៀងដឹងថាមេភ្លៀងអត់ទេឡើងខ្មៅខាងលើហើយយើងអត់តន់មានបងណែយើងនៅឆ្ងាយដែរនៅខាងចូលច្បារមានជីទៅសិតដល់នេះនេះឥឡូវយើងបានមក order បង20000ដឹកដឹកអស់ហើយក្នុងនេះពីរកេះអូយហើយយកទៅឆ្ងាយទៅនោះនេះយកទៅដល់ព្រៃសហើយយកទៅចូលច្បារទៅនោះ20គីឡូហើយធន់នេះឥឡូវវាចប់ហើយដល់នេះវាបាត់ចូលដែរដល់នេះមេឃចំរាំងមិញមិញភ្លៀងឡើងមកមេធំណែហ្នឹងហើយយកបានបាក់ដឹកទៅទឹកខាងក្រោមខ្លះណានេះហើយឆ្ងាយដល់នោះនេះអូយវេទនាបាត់គាត់មកខេងមិញ1គីឡូពេលយើងទៅយកលេង40គីឡូចិត្ត50គីឡូ5កេះដល់នេះចប់ហ្មងតែអីដឹកឲ្យខំជើងដល់លើក្រោយបប៉ះចឹងខ្ញុំគាត់សេបាក់ដឹកចឹងឥឡូវយើងដាក់ឲ្យខ្ញុំហើយនៅក្នុងខ្ញុំចង់បាក់ធុងនេះដឹកមិញចឹងណាងវាអីឥឡូវយើងទៅរកមួយទៀតនៅនេះបងទៀតឥឡូវយើងបានស្រេះមួយទៀតចឹង order នេះយើងយកទៅខាងបឹងតពុនអ្នកគ្នាយកពីបរិយភពថ្មីទៅចកាដូបានមរា70សេននេះណាអ្នកគ្នា6000ជាងដែរហើយមិញហត់ណាអ្នកគ្នាដឹកអាបងមិញហត់ហ្មងជីពីយូរហើយធ្ងន់ទៀតពិបាកដឹកចង់បាក់ធុងក្រោយមិញណាអ្នកកុំមកដតន់ជីតុកតុកឥឡូវធ្វើម៉េចអ្នកគ្នាខាងនោះមិញផ្លូវតហើយម្ដងគ្នារោងប៉ុនទៀតលើវៀងទៅតាមណាចប់ចុះអ្នកនេះទៅរមផ្លូវឲ្យភ្ញៀវមិញឃើញ3ផ្លូវហ្នឹងតែឥឡូវយើងទៅយកមកបងទៀតធ្លាក់នៅខាងលើខាងផ្លូវធំវិញខាងផ្លូវ371ហើយផ្លូវនោះមិញគោម៉ែបោកទៀតមកផ្លូវតអូវេទនាណាស់អើយចឹងឥឡូវយើងទៅយកវ៉ាន់សិនណាគ្នាឆ្ងាយដែរទីឆ្ងាយដែរយើងយកវ៉ាន់នៅនោះវិញហើយឥឡូវយើងចេញទៅមុខទៀតណាអូ order នេះយកទៅខាងស្ទឹងជ័យណាគ្នាយកពីបឹងតពុនទៅខាងស្ទឹងជ័យចិត្តស្ពានដែរចិត្តស្ពានស្ទឹងជ័យទៅបាន7000ចឹងឥឡូវយើងមកដល់ភ្ញៀវនេះគ្នាគាត់ទៅខាងមុខបាយទៅនៅខុនដូនេះណាគ្នាទៅមុខនេះបាយនៅខុនដូនេះតែសួរហ្នឹងបាទទេបងកូនមកបាទកូននេះឥឡូវគាត់បុកឃើញតកកជុះម៉ែនយក3កែវយកទៅដល់ផ្លូវជាតិលេខ4នេះគ្នាអញ្ចឹងអ្នកនេះយកទៅឆ្ងាយគួរសមដែរដល់ផ្លូវជាតិលេខ4យកចិត្តចំចៅយកពីឆ្មាំពៅអីឲ្យស្ទឹងជ័យទៅនេះកាសាំងខាតិចបាន17000ដែរណាហើយផ្លូវទៅស្ទះណាថ្ងៃណាស្មានហ្នឹងអូចឹងឥឡូវយើងមកដល់ស្ពានចំចៅនេះបតឡាយនៅពេលជាតិលេខ4ខាងមុខចិត្តដែរណាអានេះលេខ3នេះលេខ4និយាយតនេះលេខ3មកដល់ដល់វិញបានហើយយកហើយទៅមក order ទៀតអ្នកគ្នាហើយ order នេះយកទៅខាង TK Central អ្នកគ្នាឆ្ងាយដែរយកពីចំពោះវ័នទៅយប់ដែរអ្នកគ្នាមក9អីអាមិញហ្នឹងភ្ញៀវគាត់ដាក់ទីតាំងខុសទៀតអ្នកគ្នានៅត្រូវបកមកក្រោយទៀតយើងយកបានហើយតែអត់បានថតមិញហើយក៏ដាក់ទីតាំងខុសយើងត្រូវបកមកក្រោយឥឡូវយើងជិះទៅខាងផ្លូវធំខាងនោះវិញ ចឹងបងប្អូនអរគ្នាបើចូលចិត្តវីដេអូខ្ញុំកុំភ្លេចជួយ follow TikTok ខ្ញុំម្នាក់មួយហើយនិង subscribe channel YouTube ខ្ញុំម្នាក់មួយផងអ្នកនរគ្នា ចិត្តដល់ហើយឥឡូវមនុស្សវងបុកទៅសក្រានវត្តភ្នំហ្នឹង ហើយភ្ញ ភ្ញៀវគាត់មកយកនៅខាងក្នុងខ្ញុំបាន pharmacy មួយដល់ខ្ញុំនៅខាងមុខគាត់ទៅស្តុបហ្នឹងដល់ភ្ញៀវមកកាភ្ញៀវមកចាអាមពីហាងណាគ្នានេះគាត់នៅក្រៅបុកខដនេះហាងក្រោយយើងមកស្តុបមិញជាងដល់ភ្ញៀវបាត់ ភ្ញៀវគាត់មកណាគ្នាកែ ដល់កដល់គ្នាហាងមិញទៅឲ្យដល់ភ្ញៀវនៅហាងហ្នឹងមើលភ្ញៀវនឹងអែបអត់ធ្វើឲ្យចាំគាត់លេងឡាយចិត្ត1ម៉ោងហើយបងបាតតែ2200អ្នកគ្នាគិតទៅចាំមិញ40នាទីជាងអ្នកគ្នាព្រោះទាញបងហ្នឹងយកខ្ញុំយកខ្ញុំតាំងពីទូកមកយកនៅកម្ពុជាក្រមហ្នឹងហើយមកដល់ចាំគាត់ទៅទៅតែបានតែបានឥឡូវម៉ោង9:40ដល់ចិត្ត10អញ្ចឹងវា40នាទីជាង Oh my God. កូន។